នេះលោកគ្រូគួរហើយគ្រូគួរលោកក្មួយលោកកូនលោកក្មួយទាំងអស់ហ្នឹងហើយលោកកូនអញ្ចឹងហ្មងព្រោះថាតែក្មេងៗមែនណាអឺហើយនេះអ៊ំឡើងមកក្នុងវេទិកាលើកទី2ហើយលើកទី2ដូចយើងគ្រាន់បើកជាលើកទី1បន្តិចសើភ័យអឺអ៊ំចង់និយាយចាប់ផ្ដើមនិយាយហ្មងតើដោយថាចាប់ផ្ដើមដុំដុំទៀតហើយព្រោះអីអឺនៅក្នុងហ្នឹងអឺអ៊ំគិតថាមានប៉ាម៉ាក់ឬក៏បងប្អូននៅជាអាជីវករឬអីនៅក្នុងផ្សារហ្នឹងផាជាមានហើយមានភាកច្រើនមិនអត់ទេព្រោះហើយអឺជីវិតអាជីវករនៅក្នុងផ្សារបើសិនណាជាគាត់គិតបានអត់ស៊ីជ្រៅបន្តិចគាត់អឺធ្វើការងារក្នុងសង្គមបានច្រើនណាស់បើសិនជាគាត់លះបង់ហើយការលះបង់ហ្នឹងចង់និយាយថាលះបង់ទាំងពេលវេលាចំណាស់ចំណាស់អ៊ំដែលម៉ាក់ម៉ាក់លោកក្មួយម៉ាក់ម៉ាក់ក្មួយទាំងអស់ទាំងចៅទាំងកូនទាំងអស់ហ្នឹងមានកាតព្វកិច្ចច្រើនណាស់ទៅលក់ផងមកវិញដាំបាយធ្វើម្ហូបឲ្យកូនឲ្យចៅមើលចៅផងទៅពេលទៅលក់ដូចអ៊ំអញ្ចឹងអ៊ំលក់ផងមើលចៅផងមកផ្ទះវិញធ្វើម្ហូបញ៉ាំទៀតប៉ុន្តែថ្ងៃអាទិត្យដើមខែពេលដែលអ៊ំបានមកដល់ហ្នឹងអ៊ំមានអារម្មណ៍ថាដូចបានទៅតាណាមួយដែលអ៊ំប្រាថ្នាទៅមែនតើហើយពិសេសបានឡើងមកនិយាយលើវេទិកាអញ្ចឹងមានអារម្មណ៍ថាសប្បាយចិត្តនឹងចង់ឡើងមកនិយាយហើយអ៊ំទៅដើរលេងណាក៏អ៊ំមិនយល់ដែរហើយបើរឿងទៅអាមេរិកវិញលែងទៅសួរថាឲ្យដោថាថ្ងៃហ្នឹងទៅអាមេរិកឲ្យហ្វ្រីយន្តហោះឲ្យអ៊ំទៅក៏អ៊ំមិនទៅដែរពីព្រោះអីអ៊ំគិតថាកន្លែងដែលមានក្តីសុខហើយសប្បាយបំផុតគឺទឹកដីរបស់យើងគឺប្រទេសយើងហើយនឹងក្រមអលិភិទាំងអស់របស់យើងគឺជាកូនជាចៅហើយជាកលែងសបាយបងអ៊ំហើយអ៊ំចង់ផ្ញើសំឡេងពីព្រោះលោកមុនអ៊ំឡើងនិយាយអ៊ំមកដឹងថាមានរូបនឹងឃើញដល់គេដល់ពេលឥឡូវអ៊ំដឹងឥឡូវអ៊ំចង់ផ្ញើជាសំឡេងអឺឲ្យលឺដល់អាជីវករទាំងអស់ដែលខ្ញុំអត់បានអត់ហ៊ាននិយាយជាមួយគេផ្ទាល់ព្រោះអីខ្ញុំចាក់តរ៉ាត់យោឲ្យគេស្ដាប់មិនដំបូងចាក់តិចតិចយូរយូរចាក់ឮទៅដំបងគេស្ដាប់ខ្ញុំឲ្យគេចូលចិត្តខ្ញុំដល់យូរទៅគេដឹងមិនខ្មិចគេថយចេញទៅម្ដងតិចម្ដងតិចតែអ៊ំតែចាក់អ៊ំចង់ធ្វើល្អជាមួយគេឲ្យគេយល់អាជីវកម្មភាគច្រើនណាស្អប់វៀតណាមព្រលឹមឡើងឃើញវៀតណាមមកទិញអីស្រួលអត់ចង់និយាយរហូតឲ្យពួកឯងថាចង់លក់ឯងវៀតណាមអញ្ចឹងណាតែហេតុអីបងឯងឃើញវៀតណាមចូលទិញបងឯងផ្អែមល្ហែមជាមួយគេហើយខ្ញុំប្រាប់គេថាយើងមិនចាំស្អប់វៀតណាមទេសំខាន់យើងចង់ឈ្នះវៀតណាមខ្ញុំលក់ឲ្យគេខ្ញុំជាអ្នកទិញគេអ្នកលក់ខ្ញុំត្រូវតែយកចំណេញពីគេបានចំណេញមកខ្ញុំយកមកអង្សមយកមកចូល LDP តាមសមត្ថភាពដែលខ្ញុំមាននឹងគឺជារឿងខ្ញុំធ្វើត្រូវបំផុតហើយនឹងបងប្អូនទាំងអស់គ្នាក៏ត្រូវតែធ្វើអញ្ចឹងទៅយើងស្អប់គេហើយបន្តិចទៀតទៅទឹកដីបានទៅគេចៅយើងអត់តាន់ហើយយើងប្រកាសជានៅនឹងសិនប៉ុន្តែតិចទៀតអត់ពីយើងទៅចៅយើងប្រកាសជាវាវេទនាខ្លាំងណាស់អញ្ចឹងមិនមានន័យថាយើងឈ្នះគេទេអាហ្នឹងយើងចាញ់គេហើយស្អប់យើងចង់ឈ្នះគេយើងមិនចាំស្អប់គេមិនចាំជេរគេទេហើយខ្ញុំចាក់អរិទ្ធយោក្នុងពេលដែល LDP និយាយមួយម៉ោងដល់គេស្ដាប់ហ្នឹងអាពីណាពីណីមកដល់និយាយល្អល្អហ្នឹងគេអត់បានយកទៅទុកដាក់ទេគេមិនលឺអពេលជេរហ្នឹងទេមកហើយគេថាបងអីមិនដឹងជាស្ដាប់អីឬសូត្រតែប៉ុះនៅបងអីសូត្រតែជេររហូតហើយខ្ញុំប្រាប់ថាអូនណាមកពីអូនពេលដែលគេនិយាយល្អណាអូនអត់ស្ដាប់ដល់អាចេនឹងអូនចាប់អារម្មណ៍អាចេនឹងតែមកពីព្រោះមានរឿងត្រូវជេបានជេកើតអូនស្ដាប់សិនស្ដាប់ឲ្យអស់សិនបានអូនដឹងថាដល់ពេលកន្លែងណាត្រូវសើចអូនចេះសើចដល់ត្រូវជេអូនខឹងអញ្ចឹងវាមានរឿងកំសត់មានរឿងជេមានរឿងខឹងហ្នឹងវាលាយឡំគ្នាបើសិនជាអូនផ្ទៀងស្ដាប់ឲ្យយូរចំណាយពេលស្ដាប់
អានឹងអូននឹងដឹងថាអូវាសំហាត់សំផលនឹងគាត់ជេរហ្នឹងវាត្រូវហើយហើយថាគេជុកស្រែកស្រែកមកនេះថាខ្ញុំសំងាយបើសិនជាខ្ញុំគ្មានកូនគ្មានប្តីឲ្យខ្ញុំថែអាសាទេណាខ្ញុំនឹងមកបំរើក្មួយវាសនាហ្នឹងដើម្បីថាខ្លាចគាត់និយាយខ្លាំងទៅគាត់ឈឺអំពងតខ្ញុំធ្វើទឹកអីឲ្យគាត់ញ៉ាំកុំឲ្យគាត់ឈឺអំពងតចាខ្ញុំបារម្ភពេលដែលគាត់ស្រែកទៅស្អកកហើយគាត់ស្រែកទៅគាត់ឮសូរគាត់ស្អកនឹកឃើញថាបើសិនណាជានៅចិត្តយកស្អីឲ្យញ៉ាំកុំឲ្យស្អកកដើម្បីឲ្យຕົកពេលឲ្យគាត់និយាយទៀតអញ្ចឹងណាហើយតែសម្ងៃខ្ញុំមានកូនមានចៅមានកូនប្រសាច្រើនណាហើយលក់ដូរទៀតសាបសាមទៀតហើយគេថាតូបមីនោះលក់ដាច់តែលក់ក្រោយគេឲ្យលក់ដាច់ហើយគេថាថ្ងៃអាទិត្យឡើងអត់ឃើញអាទិត្យថ្ងៃណាខ្លះឃើញថ្ងៃអាទិត្យឡើងគាត់ទៅបាត់មកព្រឹកហើយថាទៅរកគ្រូបន្ថែមស្នាលោកហើយទៅអ៊ំប្រាប់គាត់ទាំងអស់គ្នាវិញថាបើជឿគ្រូស្នាតូបខ្ញុំមានព្រោះអីព្រឹកព្រឹកឡើងឃើញអ្នកលក់កាហ្វេគេដាក់កូនពេងទុយទុយមានកាហ្វេមកពេងមានចៅខ្វែងមាននំហើយអង្គុយស្ពះស្ពិនបន់ស្រន់អញ្ចឹងទៅណាថ្ងៃមុនកពប់កាហ្វេប្រឡាក់អើសអស់លីងខ្ញុំថាការបន់ស្រន់ការអីហ្នឹងវាមិនជាសំខាន់ទេប៉ុន្តែយើងមិនហ៊ាននិយាយគេខ្លាំងហីព្រោះឲ្យគេជំនឿអញ្ចឹងទៅហើយចុះក្រែងបងឯងអត់ទៅវត្តទៅអីថាទេមិនក៏បងឯងដាក់បាតលោកថាលោកអត់យើងដាក់ឲ្យលោកបានឆាន់ទៅឲ្យលោកនឹងឆ្អែតមិនមែនខ្ញុំថាឃើញលោកខ្ញុំស្អប់លោកទេមិនមែនរឿងស្អប់ទេពេលអ្នកខ្លះដាក់ដាច់បាយចូលវត្តលោកលោកឲ្យបាយញ៉ាំតែតាអញ្ចឹងពេលដែលខ្ញុំចង់ដាក់គឺខ្ញុំដាក់ឲ្យលោកបានឆាន់ឲ្យលោកមានកម្លាំងហើយយោសាប់ហេកាត់កតុយលេខខ្ញុំប្រាប់ថាស្អប់យួនមួយមួយស្អប់យួនណាអាជីវកម្មក្នុងផ្សារស្អប់យួនមែនទេប៉ុន្តែមួយថ្ងៃគាត់ចាក់កតុយលេខហើយកតុយលេខនឹងសួរថាលេខនឹងបានមកពីណាចេញមកពីយួនចាហើយគាត់អាក់ខ្ញុំអណិតជាងគេអ្នករាប់លុយយួនណាអ្នកយួនគេរាប់លុយវាច្រើនពេកហ៎ហើយទៅចាក់តែកតុយលេខអញ្ចឹងរួចហើយគិតតែវាខឹងខ្ញុំរឿងលក់ដាច់ហ្នឹងមិនក៏លក់ដាច់អីអញ្ចឹងណាអាហ្នឹងរឿងមួយទៅរឿងបើថាសិនបងប្អូនមានលុយប្រាប់មីងមីទៅកុំឲ្យលេខកតុយលេខអីសំទៅយកមកចូល ADP វិញទៅបើស្រឡាញ់កូនស្រឡាញ់ចៅចំនួនក្រោយទៀតខ្ញុំជឿថាចំណាស់ចំណាស់អ៊ំហ្នឹងស្រឡាញ់កូនស្រឡាញ់ចៅណាតែគាត់អត់យល់ថាតាមមកចំនួនទៀតចៅយើងវាពិបាកប៉ុណ្ណាបើយើងលក់ដោហ្នឹងដូចអ៊ំអញ្ចឹងណាតបជួលគេលុយរាប់គេគាត់ទៅផ្ទះអត់ជួលគេមានផ្ទះច្រកបើគាត់មកចំនួនទៀតផ្ទះក៏ជួលគេលុយក៏រាប់គេតបក៏ជួលគេហើយគាត់ធ្ងោថាមួយខែទៅមួយខែនៅពេលដែលដាច់ឆ្នាំគេតម្លើងពន្ធតែគាត់ប្រឹងចាក់ទុយលេខគាត់អត់ព្រមគិតថាចុះតម្លងដល់កូនចៅគាត់ចំនួនក្រោយនោះតែគេតម្លើងពន្ធនោះប៉ុណ្ណាទៀតបើសិនណាជាបាត់ទឹកបាត់ដីនៅលើដីតែគេកាន់ទឹកដីយើងនេះគាត់បានគិតត្រង់ហ្នឹងឯងរួចហើយអាហ្នឹងមកចំណាយទៅហើយមកចំណាយទៀតនិយាយពីរឿងថាដូចក្មួយលើកឡើងថារឿងតឡាកាវាតើវាយុត្តិធម៌នៅកន្លែងណានោះនិយាយពីរឿងតឡាការឿងមួយដែលមីងចង់និយាយនោះគឺរឿងទូតស្ថានទូតណាស្ថានទូតនឹងមិនដឹងជាមាននិយាយខុសឲ្យត្រូវទេក៏ប៉ុន្តែមាននិយាយតាមត្រង់ទូតគេថាទូតអូស្ត្រាលីក៏ដែរទូតអាមេរិកដែរសុក្រិតណាក៏ប៉ុន្តែមីងមិនចង់និយាយឈ្មោះអ្នកដែលនេះទេបើនិយាយទៅមានគេស្គាល់ច្រើនទៅក៏វាមិនល្អដែរគ្រាន់តែថាទូតទៀមទាចូលសម្ភាសឲ្យអ្នកដែលចូលសម្ភាសនឹងនិយាយត្រង់និយាយការពិតទូតគឺសុក្រិតត្រង់ហ្នឹងក៏ប៉ុន្តែទូតក៏នៅល្ងងដែរមីងថាទូតនៅល្ងងមិនថាអញ្ចឹងមានរឿងមួយពួកតារាគេអ្នកមានអ្នកមានឲ្យតែគេមានឡានមានវិឡាគេសម្ភារគឺជាប់ហ្មង
ចង់គេរត់ទៅនៅហ្នឹងក៏ដែរគឺទូទុកចិត្តព្រោះអីគិតថាគេហ្នឹងមកវិញស្ដាយវិឡាស្ដាយឡានហ្នឹងតែកុំភ្លេចថាបើគេចង់ទៅនៅគឺគេមិនមកវិញទេតារាច្រើនណាស់ដែលទៅហើយមិនមកវិញតារាដែលក្រក្រទូអត់ឲ្យទៅទេហើយនិយាយត្រង់ត្រង់ចូលសភាទូតសួរអូនឯងតារាអូនឯងមានអចលនៈទ្រព្យតខ្លួនអត់ហើយតារានៅលីវក្មួយមានអចលនៈទ្រព្យណាតខ្លួនបើទៅថតបើទៅច្រៀងបានតែមកគេទេបើសិនណាតារានោះស្មោះត្រង់មិនលក់អដាំកតេមិនលក់អវ័យអវ័យទាំងអស់ដែលយើងមិននិយាយទៅដល់វែកឆ្ងាយតែយើងត្រូវតែគិតខ្លួនឯងហើយឥឡូវអង្គចង់សួរទាំងអស់គ្នាថាតើទូតនឹងវាសុក្រិតជាមួយមនុស្សទាំងអស់អត់ហើយមិនក៏ប្រកាសថាមនុស្សដែលក្រគ្មានអចលនៈទ្រព្យហើយមនុស្សនឹងទៅមិនមកវិញជួនកាលគេក្រដូចអ៊ំអញ្ចឹងអ៊ំទៅហើយអ៊ំយំចង់តែខ្ចល់មកវិញទៅអាមេរិក9 10ថ្ងៃញ៉ាំតែបបរឯងមួយហឹងស្គៀមអស់ហើយអ៊ំអត់ចេះនៅទេស្រុកគេអ៊ំនឹកស្រុកណាអីទៅលឺសូរក្មួយវាស្នាគាត់និយាយថាគាត់នឹងអត់បានវាចូលកន្លងអ៊ំហើយអ៊ំទៅអាមេរិកអ៊ំទៅអ៊ំថាទៅនៅឲ្យបានយូរបន្តិចតែអត់ទេក្មួយ9 10ថ្ងៃឯងហើយអ៊ំទៅឃើញគេកុហកទូតគេខ្លែងខ្លាយគេស្អីគេស្អីគេស្អីគេទៅទាំងអស់ដល់ទៅពេលអ្នកដែលនិយាយត្រង់ទូលដោយទៅទេសាអីយើងក្រយើងអត់មានអចលនៈទ្រព្យហើយយើងត្រូវ2ថ្ងៃទៀតឡើងយន្តហោះទូតបាត់គ្រាន់តែមិនអោយទៅសេក្នុង passport យើងនឹងអត់ឲ្យខុយ passport គ្រាន់ថាពញាពេល2ខែទៀតចាំមើលចាំមើលអីចាំមើលអីតែ2ខែទៅរកផ្ទះបានភ្លាមឬក៏2ខែទៅរកឡានបានភ្លាមតើអ្នកដែលអត់មានអចលនៈទ្រព្យទៅរកបានភ្លាមសុទ្ធទៅផ្លាំគេឬក៏ទៅលួចគេបើសិនគេទៅជ្រៀងណាក្មួយជីវិតអ្នកសិល្បៈបើសិនណាជាយកអវ័យដែលសក្រិតទៅជ្រៀងទៅសំដែងទៅអីហ្នឹងបានអាមកែហ្នឹងថ្ងៃពេលខ្លះសុំលុយម៉ាក់ចាក់សាំងម៉ូតូហ្នឹងអ្នកសិល្បៈតែអ្នកសិល្បៈមួយចំនួនគេកាត់មកដោយសារថាគេកូនគេអ្នកមានក៏ប៉ុន្តែគេចង់ចូលសិល្បៈមួយចំនួនទៀតមិនដឹងគេធ្វើអីទេគេមានតែទូតអត់ទេអត់យល់ទេឲ្យតែក្រគឺមិនឲ្យចេញកុំភ្លេចថាអ្នកសិល្បៈខ្លះគេអត់មានស្រឡាញ់អូស្ត្រាលីអាមេរិកហ្នឹងទេគេអត់នៅទេគេអត់ចង់នៅទេនៅល្អបំផុតគឺស្រុកយើងនឹងហើយបើស្រុកយើងទៀមទាបានដីខ្លួនយើងយើងជាម្ចាស់ស្រុកខ្លួនយើងណាក្មួយគ្មានកន្លែងណាដែលសុខសាន្តហើយសប្បាយស្រុកយើងទេអ៊ំធ្លាប់ទៅហើយអ៊ំយំដូចគោអញ្ចឹងអាមេរិកឋានស៊ូអ៊ំថាមិនមែនទេឋានស៊ូត្រូវជាងទៅអាមេរិកគឺស៊ូណាស់ហើយគឺជាឋាននរកសម្រាប់អ៊ំអូស្ត្រាលីក៏អញ្ចឹងដែរមានកូនមានចៅតើនៅរស់នៅហ្នឹងតែក៏ពិបាកណាស់ពិបាករស់ណាស់ហើយដល់អញ្ចឹងទៅអ៊ំចង់ប្រាប់ថាចង់ឲ្យក្មួយទាំងអស់គិតគ្នាមើលសួរថាទូតអូស្ត្រាលីហ្នឹងបើបានលឺដល់ទូតក៏ទូតត្រូវតែគិតដែរពីព្រោះថ្ងៃមុនអ៊ំនិយាយអ៊ំអត់ដឹងថាគេថតរូបអ៊ំឃើញពេញទេបើអ៊ំដឹងអញ្ចឹងអ៊ំនិយាយដល់ទូតហ្នឹងដែរឲ្យគាត់គិតថាប្រាប់ថាសម្រាប់អ្នកត្រង់សួរអចលនៈទ្រព្យនៅលីវថាខ្ញុំមិនមានផងចុះមានស្អីខ្លះដែររបស់មានតម្លៃថាខ្ញុំមានតែម៉ូតូមួយកាចាស់ជិះទៅអញ្ចឹងណាអឺដល់អញ្ចឹងទៅក៏ខ្ញុំនៅមួយណារាល់ថ្ងៃនៅមួយម៉ាក់អោចត់គ្នានិយាយត្រង់ហ្មងចេញមកពីត្រង់ហ្មងដល់ពេលត្រង់តិចពាក្យចាស់គេថាត្រង់ស្លាប់ទៅប៉ុន្តែអត់ស្លាប់ទេណាត្រង់គឺយើងអស់ចិត្តហើយដើរមកដោយពួកគេសួរថាម៉េចហើយដែលធ្លាក់អញ្ចឹងដែលរៀបចំកៅអីឲ្យស្អែកឡើងយន្តហោះធ្លាក់អញ្ចឹងថាវាមិនសំខាន់សម្រាប់ខ្ញុំទេខ្ញុំសប្បាយចិត្តនឹងខ្ញុំនិយាយត្រង់ទូតនឹងមានប័ណ្ណពិសោធន៍នៅពេលដែលគេអ្នកមានទៅឲ្យគេអត់មកវិញកូនឯងមានគេទៅច្រើនហើយក៏អត់មកវិញហើយខ្ញុំជាអ្នកក្រតែខ្ញុំពេញចិត្តនឹងរស់នៅស្រុកខ្មែរកូនខ្ញុំគឺខ្ញុំតនីដល់កិត្តិយសកូនខ្ញុំមិនចង់រត់ចេញពីស្រុកខ្មែរទេវាដូចតែម៉ែវាអញ្ចឹងមកទៅហើយមកវិញទៅហើយមកវិញអញ្ចឹងហើយយើងអឺ
ខ្ញុំចង់និយាយថាសូមឲ្យម៉ាក់ប៉ាទាំងអស់គ្នាត្រូវគិតឡើងវិញអ្នកអាជីវករក៏ដោយអ្នកនៅផ្ទះក៏ដោយលះបង់ប៉ុន្តែប្របាក់នឹងលះបង់បើសិនជាមិនយល់តែបើសិនជាយល់កាន់តែយល់ខ្លាំងលះបង់ខ្លាំងយល់តិចលះបង់តិចហើយពេលវេលាអ្នកណាក៏អត់សូវមានពេលវេលាទំនេរដែរក្នុងបច្ចុប្បន្នហ្នឹងក្មួយរវល់ណាក៏ប៉ុន្តែត្រូវឆ្លៀតដូចអមចឹងឆ្លៀតយើងញ៉ាំមកហូបសាមកពេលក៏អត់អីដែរសំខាន់យើងចង់ជួបគ្នាហើយយើងចង់និយាយពីអ្វីដែលនៅក្នុងស្រុកទេសយើងដែលវាមានការឡើងណាឥឡូវវារីដោះបាលើកតុយលេខហ្នឹងខ្លាំងណាហើយអ៊ំស្ដាយលុយអាកញ្ចក់តុយលេខហ្នឹងមែនតើហើយគេស្អប់យួនគេអត់និយាយរកយួនក៏ខ្អែគេអ្នកលក់គេមិនចង់លក់ឲ្យយួនទៀតប៉ុន្តែគេញ៉ាំនំបញ្ចុកយួនរាល់ថ្ងៃហើយគេចាក់តុយលេខរាល់ថ្ងៃថាអ្វីគឺគេអត់ដឹងធ្វើតែអត់ដឹងខ្លួនទេណាចាហើយចឹងមិនថាគាត់គួរតែគិតហើយខ្ញុំក៏មិនមែនខ្ញុំចេះជាងគាត់ដែរក្នុងនាមខ្ញុំជាម៉ាក់ជាប្រពន្ធហើយនឹងជាយាយដល់ល្ងងម្នាក់ដែលអត់បានរៀនបានសូត្រអីច្រើនទេប៉ុន្តែខ្ញុំយល់ដូចថាខ្ញុំយល់ពីក្មួយខ្ញុំវាសនាហើយខ្ញុំស្ដាប់ខ្ញុំយល់នេះអ្វីតំងតែយល់3ឆ្នាំហើយលាជផ្ទុះចុងក្រោយគេប៉ិនខ្ញុំផ្ទុះចុងក្រោយគេណាលាជផ្ទុះចង្កាប់ផ្ទុះអត់អស់ហ្នឹងណាផ្ទុះហើយទៅសោះពាក់កដាលតែសម្រាប់លាជអ៊ំគឺផ្ទុះភឹងអស់ហ្មងតែវាគ្រាប់ផ្ទុះនៅស្ដាប់សិននៅគិតសិនអញ្ចឹងនៅថ្លឹងថ្លែងគ្នាអញ្ចឹងសិនហើយបើសិននិយាយពីថារឿងជេររឿងអីអ្វីដែលគួរឲ្យជេរគឺត្រូវតែជេរហើយហ្នឹងហើយដូចហើយគុំឥឡូវហ្នឹងភាកច្រើនក្នុងផ្សារហ្នឹងគេថាគណៈបកហ្នឹងល្អហើយគោលការណ៍8ចំណុចហ្នឹងល្អហើយតែសំខាន់គាត់និយាយមិនព្រោះទេអាហ្នឹងគឺទូទៅឬសោះនិយាយមិនព្រោះហ្នឹងណាដូចជាម្ដាយបដៅកូនកូនគ្រប់គ្នាទាំងអស់ហ្នឹងពីទូទៅដល់ធំគឺមានម៉ាក់វាយហើយមិនមែនត្រូវមកជេរវាយទៀតណាបើអ៊ំក៏ចឹងដែរវាយវាយដល់ចៅទៀតសួរថាតើអ៊ំហ្នឹងវាយស្អប់ឬក៏វាយស្រឡាញ់ហើយជេរហ្នឹងជេរស្អប់ឬក៏ជេរស្រឡាញ់ផ្អែមផ្អែមផ្អែមយើងទៅវាយកូនគេកើតហើយយើងទៅហ៊ានជេរកូនគេគ្រាន់តែនិយាយធ្ងន់តិចក៏យើងអត់ហ៊ានផងពីព្រោះអីកូនគេប៉ុន្តែសម្រាប់កូនយើងហ៊ានជេរហ៊ានវាយដើម្បីថាចង់ឲ្យកូនល្អអញ្ចឹងណាអញ្ចឹងយើងគួរតែកុំគិតទៅពីរឿងថាគណៈបកហ្នឹងបកកាយជេរណាឥឡូវវាជាប់ឈ្មោះបកកាយជេរហ្នឹងហើយដល់ពេលអ៊ំបើកវត្ថុលឺទៅគេចាក់មកញេមកដឹងសិតតែស្អីគេសិតតែរ៉េបគេសម្បើមរ៉ាប់គេអីណាអញ្ចឹងណាហើយអ៊ំថាគួរតែប្របាក់ចិត្តរឿងគេតម្លើងពន្ធណាប៉ុន្តែនៅពេលហ្នឹងបើមិនព្រួតគ្នាធ្វើមិនកសាងធ្វើទេណាឆ្នាំក្រោយទៀតកាន់តែពន្ធឡើងថ្លៃហើយកុំបន្ទោសអ្នកណាគឺមកពីយើងហ្នឹងវាមិនរួមគ្នាសោះมันគិតសោះហ្មងអញ្ចឹងណាហើយយើងគិតតែពីកាហ្វេមកកែវនំចាខ្វាយ140តូបទៅលក់អត់ដាច់ទេបើសិនជាយើងលក់ចង់បានចំណេញច្រើនហើយយើងលក់កោគេយើងកុហកគេដល់ពេលយើងចង់បានឈ្នះគេយើងត្រូវព្យាយាមប្រមូលអតិថិជនមិនខុសពីប្រទេសជាតិយើងក៏ចឹងដែរដូចគ្នាអ្នករស់ស៊ីក៏មានសិល្បៈក្នុងការរស់ស៊ីអ្នកធ្វើនយោបាយក៏មានសិល្បៈក្នុងនយោបាយហើយបើសិនណាជាយើងមិនថាខ្ញុំជុលអូលីភីខ្ញុំអត់ធ្វើការជាមួយគណៈប្រជាជនទេខ្ញុំខ្លាចឆ្កងជាមួយអូលីភីអត់ទេធ្វើការទៅធ្វើជាមួយណាធ្វើទៅសំខាន់បានលុយមកយកមកជួយអូលីភីឯងវាមិនសំខាន់ធ្វើការឲ្យអ្នកណាពីព្រោះបេះដូងវានៅក្នុងនេះអត់មានអ្នកណាមកហាយបេះដូងយើងមើលទេបេះដូងយើងវានៅក្នុងខ្លួនយើងអញ្ចឹងការងារអីក៏ដោយឲ្យតែបានចំណេញធ្វើទៅហើយសំរុំនឹងយើងធ្វើទៅយើងធ្វើការឥឡូវអាចធ្វើការអូលីភីយើងមានលុយណាអូលីភីមានការងារណាយើងធ្វើគ្រប់គ្នាអញ្ចឹងខាងណាក៏ដោយធ្វើការធ្វើការធម្មតាទៅសំខាន់យើង
យល់ដល់អលីភីយល់ដល់ស្រុកខ្មែរយល់ដល់ប្រទេសជាតិខ្មែរទាំងមូលហើយនឹងយើងជួយខ្លួនយើងបានមិនមែនយើងធ្វើឲ្យមីងមកក៏មិនមែនដើម្បីថាមីងលើកប្រសើរលោកក្មួយខឹមវាសនាហ្នឹងម្នាក់មិនមែនពីព្រោះគាត់ធ្វើត្រូវហើយយើងគាត់ធ្វើដើម្បីយើងយើងធ្វើដើម្បីទាំងអស់គ្នាអញ្ចឹងគឺយើងទាំងអស់គ្នាធ្វើដើម្បីទាំងអស់គ្នាអញ្ចឹងមីងសូមអរយោបល់ប៉ុណ្ណឹង